ងបងអើយជូនអូនទៅស្រីជូនអូនអើយទៅម៉ែបងអើយអ្នកស្រែបងឯងជួយចិច្ចបេះដូងអ្នកមួយផងបើស្រឡាញ់អ្នកស្រែខ្ញុំស្រឡាញ់តែអ្នកក្រុងពេកអ្នកស្រែហ្នឹងឯងអ្នកធ្វើស្រែយើងពីរធ្វើអូយចង់បានប្តីអើយចង់ដែរសិតពួកអត់លឹតចង់បានប្តីអើមានសង្សាររងថ្ងៃសង្សារមានណាឈ្មោះអីដែរបងវ៉ាដកខែសុកសែហ្នឹងហើយអាយុប៉ុន្មានហើយអត់ដែរអត់ស្គាល់ទេឈ្មោះអីចឹងឈ្មោះសងសាឈ្មោះពុត្រាពុត្រាបាទនេះយូរទៀតឆេស៊ីម៉ែកៃកែមុំឈីកចេញជើងគេដាក់លើកកមើលទៅណាបាយហើយមិញឲ្យដល់សុវត្ថិបានកាលនេះមកហេតៃងើបងើបវិញរួយមកឲ្យគេទីណៃគេដាក់លើមានណាគេដូចញោមមកមកហើយជីវិតកូនអ្នកក្រមានអមានតោជីវិតគេទេមកបរៀនដាលងរាប់រយដុល្លារវិសាត្រីរហូតតមកដល់ផ្ទះអ្នកគុននិយមកបិចកំប៉ុងយើងចង់មកប៉ះជាមួយអញដែរទៅមិនរួចទេអើយអាទៅមិនរួចទេ Look at this dude. Wait till you see the No. ខ្ញុំធ្លាប់តែលឺគេនិយាយខ្ញុំមិនដែរប៉ះខ្លួនឯងថ្ងៃនេះខ្ញុំប៉ះហើយកលានក៏ចេះខ្ញុំញ៉ាំអស់ពីលើតែនេះពាក់ក្រែដល់ពេលខ្ញុំហែកមកម៉ែឃើញតែពេញខ្ញុំឡើងភ្ញាក់របស់កលាននឹងចោលខ្ញុំចង់គេថាពេលគាត់ធ្វើនឹងមើលផងទទួលខុសត្រូវផងអាដិតអ្នកញ៉ាំនេះហើយថាម៉េចទៅទិញអាហ្នឹងមកឯងទេឯងស្អាតខ្លាំងណាស់ព្រះអើយឯងមិនដែលដឹងថាខ្លួនឯងស្អាតនោះទេស្អាតអញ្ចឹងថាបាត់អត់ប្តីអូខេแฟนៗទាំងអស់គ្នាជួយ follow អូនប្រុសបងប្អូនស្រីបងម្នាក់មួយណា follow នៅឯបេះដូងម្នាក់មួយផងណាស៊ីឡុងនេះនៅប្រទេសខ្មែរស្រុកខ្មែរស្រឡាញ់អ្នកទាំងអស់គ្នាសួស្តីបងបងឃើញថាថ្ងៃនឹងអូនសុំបេះដូងម្នាក់មួយមកណាបងណាគេស្រឡាញ់រាប់អានមកនេះមែនប្រុសផុសទៅគាត់បានបេះដូងសិនឡើយនេះមែនទីស៊ីនមកនេះឲ្យខ្ញុំនេះអាអ្នកស្គាល់ស្គាល់ហើយតែអាអ្នកអត់ស្គាល់ដឹងទៅអានឹងគឺដើមថ្នោតអាដើមថ្នោតហ្នឹងគឺជំនាន់មុនចាស់ចាស់គាត់យកធ្វើផ្ទះគាត់ជឿធ្វើអីបានអានឹងវាមានផលប្រយោជន៍ច្រើនណាកំពុងស្ពឺគឺជាប់លេខ1ឯងបាទហើយដើមថ្នោតហ្នឹងវាខុសពីឡានបែនអានឹងឡានបែនហើយវាហ្នឹងគឺខុសគ្នាកុំច្រឡំដើមថ្នោតផ្សេងឡានបែនផ្សេងហើយថ្ងៃនេះខ្ញុំមកបេះលក្ខណ្ឌបាទនេះលក្ខណ្ឌ
បាទស្លឹកថ្នាំនេះគឺយើងអាចស្លមជូរគ្រឿងបានជាមួយនឹងឆ្អឹងជំនីជ្រូកឆ្អឹងជំនីសាច់គោអញ្ចឹងទៅបាទពីចឹងគេស្លមួយសាច់ជ្រូកបាទអញ្ចឹងខងជំរាបបងប្អូនអរគ្នាថាឯនេះគឺជាទេសភាពសុកស្រែដែលមានទឹកមានស្រែមានស្រូវមានភ្លឺបាទទេសភាពស្អាតណាស់ចែនឯខ្យល់អាកាសគឺធម្មជាតិហើយចង់បង្ហាញថាបងប្អូនអរគ្នាបាទកុំភ្លេចសូមផ្ដាំបញ្ញាថាបាទស្អប់ភាពក្រីក្របានប៉ុន្តែកុំស្អប់អ្នកក្រហើយក៏កុំស្អប់គ្រាប់បាយកុំស្អប់អ្នកស្រែដែរព្រោះគ្រាប់បាយវាកើតចេញពីស្រុកស្រែរបស់យើងទៅបាទអញ្ចឹងបងប្អូនអរគ្នាជួយស្ដាប់ឡើងមើលបាទទេសភាពស្រុកស្រែបាទអរគុណបងប្អូនអរគ្នាពុកឯងទៅហៅគាត់មកវិញមកមុខពុកនឹងអ្ហ៎ចាឯគាត់ឯងអត់ដឹងថាពុកឋានៈប៉ុណ្ណានេះក្បាល9ណាកូនទៅហៅគាត់ក្បាលតែមួយទៅបានកុំស្រឡាញ់ផោះស្អាតលយសង្ហាហឺហាសិយតកាទេត្រូវស្រឡាញ់មនុស្សផងម្នាក់ដែលច្បាស់លាស់ជាមួយយើងគិតគូរពីអនាគតយើងទើបជីវិតយើងអត់វេទនា